តមកចុច insert អញ្ចឹងយើងឃើញថាពេល insert មកអត់បង្ហាញរូបភាពទេគឺចេញផ្ទាំងសបែបហ្នឹងដើម្បីចង់បង្ហាញយើងគ្រាន់តែចុច line layout option នេះមកហើយយកទម្រង់ណាមួយក៏បានដែរអញ្ចឹងបង្ហាញហើយអូខេបាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូកន្លឹះខ្លីៗរបស់សាលា Master IT នៅក្នុងវីដេអូនេះខ្ញុំលើកយកដំណោះស្រាយមួយនៅពេលដែលយើង insert រូបភាពបញ្ចូលទៅក្នុងសិលឹកឯកសារនៃកម្មវិធី Word ទៅគឺអត់ចេញរូបភាពទេអូខេអញ្ចឹងដើម្បីឲ្យអ្នកគ្នាកាន់តែច្បាស់គឺខ្ញុំមានទៅលើការអនុវត្តមួយជាងក្នុងនោះឧទាហរណ៍ថាខ្ញុំ insert ទៅលើរូបភាពមួយអញ្ចឹងយើងចូល insert មកហើយយក picture តមកទៀត this device អញ្ចឹងខ្ញុំចាប់ដើមទៅលើយករូបភាពនេះមួយចុះហើយដើម្បីលោកអ្នកត្រូវសិក្សានៅលើ App Master IT App Master IT ងាយស្រួលសិក្សារៀនពេលណាកន្លែងណាក៏បានរៀនចេះជំនាញលឿនចំណាយតិចចេះបានច្រើនមេរៀនមានគុណភាពមានទាំងទ្រឹស្ដីលំហាត់នឹង project អនុវត្តជាក់ស្ដែងមានគ្រូបង្គោលជំនាញជួយជំរុញការសិក្សានិងយកចិត្តទុកដាក់ខ្ពស់ក្រោយរៀនចប់លោកអ្នកក៏អាចប្រឡងយកវិញ្ញាបនបត្របញ្ជាក់ការសិក្សាបានផងដែរ Download app Master IT ឬ scan QR code ឥឡូវនេះដើម្បីទទួលបានព័ត៌មានកាន់តែលម្អិតតោះមកចុច insert អញ្ចឹងយើងឃើញថាពេល insert មកអត់បង្ហាញរូបភាពទេគឺចេញផ្ទាំងសបែបហ្នឹងដើម្បីចង់បង្ហាញយើងគ្រាន់តែចុច line layout option នេះមកហើយយកទម្រង់ណាមួយក៏បានដែរអញ្ចឹងបង្ហាញហើយអូខេអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំនឹងណែនាំអំពីដំណោះស្រាយបែបហ្នឹងដោយយើងគ្រាន់តែ insert រូបភាពមកគឺបង្ហាញរូបភាពចេញបែបហ្នឹងមកតែម្ដងអូខេអញ្ចឹងខ្ញុំលុបចេញវិញអញ្ចឹងរបៀបនៅក្នុងការដោះស្រាយគឺទាំងអស់គ្នាចូលមកកាន់ file រួចយើងចូលមកកាន់ option នៅខាងក្រោមនេះបន្តមកទៀតចេញផ្ទាំងបែបហ្នឹងមួយទាំងអស់គ្នាចូលមកកាន់ advanced ហើយយើង scroll នៅត្រង់ផ្នែកខាងស្ដាំហ្នឹងគឺយើង scroll មកដល់កន្លែងមួយគេដាក់ថា show document content នៅត្រង់កន្លែង show picture placeholder ហ្នឹងយើងដោះ text កន្លែងហ្នឹងមកដោះ text រួចហើយយើងចុច OK នៅខាងក្រោមនេះបន្តមកទៀតយើងចាប់ដើម insert មើលរូបភាពរបស់យើងបាទយើងខ្ញុំ insert picture this device បន្តមកខ្ញុំចាប់ដើមយករូបភាពណាមួយរូបភាពដដែលបន្តមកខ្ញុំចុច insert មកអូខេអញ្ចឹងយើងឃើញថាបញ្ហារបស់យើងទាក់ទងនឹងការ insert រូបភាពគឺបានដោះស្រាយរួចរាល់ហើយណាបាទអញ្ចឹងអរគុណច្រើនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូកន្លឹះខ្លីៗរបស់សាលា Master IT ជួបគ្នាវីដេអូក្រោយៗទៀតសូមអរគុណ